លានយន្តហោះមណ្ឌលគិរីតម្លៃ100លានដុល្លារបានបញ្ចប់ការសិក្សាហើយនៅសល់ការងារបច្ចេកទេសមន្ត្រីជាន់ខ្ពស់រដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលលោកសិនច័ន្ទសេរីវុធាបានមានប្រសាសន៍ឲ្យដឹងថាការសិក្សាគម្រោងសាងសង់ប្រលានយន្តហោះខេត្តមណ្ឌលគិរីបានបញ្ចប់ហើយលោកបានមានប្រសាសន៍ឲ្យដឹងតាមទូរស័ព្ទកាលពីថ្ងៃទី4ខែឧសភាកន្លងមកថាការសិក្សាពីប្រលានយន្តហោះដែលមានតម្លៃ100លានដុល្លារនេះបានបញ្ចប់ប៉ុន្តែយើងនៅមានការងារបច្ចេកទេសជាច្រើនទៀតដែលក្រុមហ៊ុនត្រូវធ្វើការចរចាលើភាគលាភការងារបច្ចេកទេសហិរញ្ញវត្ថុការងារក្រដាសស្នាមនិងការងារមួយចំនួនទៀតដែលត្រូវជជែកលំអិតនាពេលខាងមុខនេះលោកបន្តថាដោយសារបញ្ហាជំងឺកូវីដបានធ្វើឲ្យការងារជជែកគ្នារវាងក្រុមហ៊ុននិងមន្ត្រីរដ្ឋាភិបាលត្រូវពន្យារពេលមួយរយៈខ្លីលោកបន្តថាការងារសាងសង់ប្រលានយន្តហោះនេះយឺតឬលឿនអាស្រ័យលើការចរចារវាងរដ្ឋាភិបាលនិងក្រុមហ៊ុនប្រលានយន្តហោះខេត្តមណ្ឌលគិរីនឹងធ្វើឡើងនៅស្រុកអូររាំងខេត្តមណ្ឌលគិរីដែលបច្ចុប្បន្នអាជ្ញាធរខេត្តបានរៀបចំដីត្រៀមសម្រាប់សង់ប្រលានយន្តហោះនេះទំហំប្រមាណ600ហិកតាលោកសិនច័ន្ទសេរីវុធាធ្លាប់បានឲ្យដឹងថាប្រលានយន្តហោះនេះនឹងសាងសង់ឡើងជាប្រលានយន្តហោះកម្រិតតំបន់ឬអន្តរជាតិដែលអាចទទួលការចុះចតយន្តហោះផ្ទុកអ្នកដំណើរចន្លោះពី108ទៅ200នាក់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាធ្លាប់បានចេញអនុក្រឹត្យបង្កើតគណៈកម្មការអន្តរក្រសួងដើម្បីធ្វើការងារជាមួយក្រុមហ៊ុន China Power Group ជាក្រុមហ៊ុនចិនដែលទទួលបន្ទុកលើការងារសិក្សានិងវិនិយោគប្រលានយន្តហោះនេះ